បាទអាសូមគោរពនឹងជំរាបសួរដល់ប្រិយមិត្តដែលកំពុងតែទស្សនាវីដេអូនៅក្នុង Channel YouTube ពីខ្មែរថ្ងៃនេះសូមចែកម្លែកវីដេអូជាបន្តវីដេអូទី1គឺនិយាយពីរបៀបនៅក្នុងការភ្ជាប់ page ជាមួយនឹង Instagram វីដេអូទី2នេះគឺនិយាយអំពីរបៀបនៅក្នុងការ boost ចេញពី Facebook page បង្ហាញផលិតផលយើងនៅក្នុង Instagram ដើម្បីលក់អីវ៉ាន់នៅក្នុង Instagram ណាអញ្ចឹងនេះគឺជាវីដេអូទី2ដែលខ្ញុំត្រូវតែបង្ហាញហើយបន្ទាប់ពីមើលវីដេអូអំពីរបៀប boost ហើយសូមជួយស្ដាប់ការបញ្យល់របស់ខ្ញុំព្រោះបន្ទាប់ពីវីដេអូទៅគឺខ្ញុំតែងតែបញ្យល់អំពីគុណវិបត្តិនិងគុណសម្បត្តិនិងតិចនិចមួយចំនួនឥឡូវយើងចូលទៅមើលវីដេអូតែម្ដងថាតើការ boost ចេញពី Facebook មូលហេតុអីបានខ្ញុំបង្ហាញពីចំណុចនេះព្រោះដោយសារតែមិត្តភ័ក្តិបងប្អូនរបស់យើងចេះច្រើន boost នៅក្នុង Facebook តោះឥឡូវទៅមើលតែម្ដងនេះគឺជា page ផ្លូវការវីខ្មែរខ្ញុំសូម scroll ចុះមកខាងក្រោមនេះគឺជាវីដេអូដែលយើងបានបង្ហោះខ្ញុំសូមបញ្ជាក់បន្តិចតាក់ទងជាមួយនឹងវីដេអូបើសិនជានៅក្នុងគណៈយើងចង់ធ្វើការ boost នៅលើ Instagram សូមបញ្ជាក់ថា Instagram ដើម្បីអាច boost បានគេតម្រូវឲ្យវីដេអូរបស់យើងគឺមាន quality ខ្ពស់ភាពច្បាស់ខ្ពស់បើសិនជាវីដេអូរបស់យើងអត់សូវច្បាស់ទេ quality ទាបគឺកន្លែងប៊ូតុង boost post នេះគឺ Instagram អត់អនុញ្ញាតឲ្យយើង boost ទេឥឡូវខ្ញុំសូមចុចទៅលើប៊ូតុង boost post នេះបាទខ្ញុំsuggest ឲ្យអ្នកទាំងអស់គ្នាជ្រើសរើសយក message ទៅបាទដើម្បីអាចមានការ inbox មកអញ្ចឹងបន្ទាប់ពីយើងជ្រើសរើសនេះបន្ទាប់ពីយើងជ្រើសរើសយក message ហើយខាងក្រោមនេះគឺកន្លែងនេះគឺវាមាន load tick ជាមួយនឹង Instagram ព្រោះយើងបានភ្ជាប់ Facebook page យើងជាមួយនឹង Instagram ហើយបាទកន្លែងពាក្យថា audience នេះគឺជារឿងសំខាន់មួយដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នាលក់ដាច់ឬក៏លក់មិនដាច់គឺការរៀបចំនេះគឺសំខាន់មែនទែនរៀបចំ keyword រៀបចំទីតាំងអាយុនិងការជ្រើសរើសយក device ផ្សេងអ្នកទាំងអស់គ្នាគួរតែចូលនៅក្នុងកន្លែងនេះព្យាយាមសិក្សានៅលើ audience ហើយចុចពាក្យ create new ដើម្បីប្រើប្រាស់ទុកខ្លួនឯងឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំជ្រើសរើសយកមួយនេះសិនមកនេះកន្លែងនេះគឺយើងជ្រើសរើសយកប្រហែលថ្ងៃហើយយើងចង់ boost ចំនួនប្រមាណហើយជាទូទៅ Facebook គេតម្រូវឲ្យយើងយកពី4ថ្ងៃឡើងទៅបាទបន្ទាប់ពីយើងជ្រើសរើសហើយនោះគឺជាចំណុចសំខាន់កន្លែង placement នេះគឺជាមួយដែលយើងត្រូវតែធ្វើវាបានត្រឹមត្រូវបិទវាហើយបាទវាមាន Facebook វាមាន Instagram និង Messenger អញ្ចឹងយើងចង់ boost Instagram យើងដោះ tweet Messenger ដោះ tweet Facebook មកទុកតែ Instagram បាទនេះគឺធ្វើឲ្យយើងអាចធ្វើការ boost ទៅកាន់ Instagram បានហើយយើងចុចប៊ូតុង public នេះមកនេះគឺជាចំណុចមួយដែលអ្នកចង់ boost នៅក្នុង Instagram ដើម្បីលក់អីវ៉ាន់បាទតាមរយៈវីដេអូដែលខ្ញុំបង្ហាញអំពីរបៀបនៅក្នុងការ boost ពី Facebook ចូល Instagram វិញងាយមែនតើខ្ញុំបង្ហាញនៅអ្វីដែលជាចំណុចដែលងាយហើយមួយទៀតដើម្បីអាចឲ្យការលក់របស់អ្នកទាំងអស់គ្នានៅក្នុង Instagram បានកាន់តែល្អប្រសើរអ្នកទាំងអស់គ្នាគួរតែចេះរៀបចំ audience មានន័យថាអតិថិជនទីតាំងពាក្យសម្ងាត់សម្គាល់ទៅលើផលិតផលរបស់យើងមូលហេតុអីបានខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការ boost ពី Facebook ទៅក្នុង Instagram មិនក៏មិន Instagram direct វាមានគុណសម្បត្តិអញ្ចេះនៅ Instagram គឺជា platform មួយជាផ្ទាំងបង្ហាញផលិតផលមួយអញ្ចឹងយើង connect មួយ page ណាបើសិនជាយើង boost ក្នុង Instagram ផ្ទាល់ហ្មងពេល Instagram nóខូចយើងពិបាកក្នុងការប្រវត្តិវាចោលពិបាកធ្វើថ្មីពិបាកសាងថ្មី Instagram គឺជាផ្ទាំងរូបផលិតផលមួយយើង connect ជាមួយ page ទៅណាយើង boost ចេញពី account Facebook អញ្ចឹង boost លក់បើក្នុង account នឹងខូចយើងបដូរ account នឹងជាមួយនឹង page បើ page នឹងខូចយើងឈប់ភ្ជាប់ Instagram ជាមួយនឹង page យើងយក page ផ្សេងមកភ្ជាប់ជាមួយនឹង Instagram នេះគឺជាចំណុចល្អប្រសើរសង្ឃឹមថាកន្លែងចំណុចនេះអ្នកទាំងអស់គ្នាយល់ជ្រើសរើសយកវិធីសាស្ត្រនេះមួយនៅក្នុងការធ្វើហើយការ boost វាក៏ងាយទៀតផងចុងក្រោយអ្នកដែលកំពុងទស្សនាកុំភ្លេចចែកម្លែកគ្នាទៅជាប្រយោជន៍ជាការរីកចម្រើនដល់អ្នកគ្នាហើយចុងក្រោយសូម Subscribe Channel YouTube ពីខ្មែរផង